បងលេងឆ្ដោគួរតែលេងលឿនឬក៏លេងយឺតបើសម្រាប់គេខ្ញុំអត់ដឹងទេតែបើសម្រាប់ខ្ញុំបើសិនជាកាលណាខ្ញុំលេងឆ្ដោដូចខ្ញុំធ្លាប់និយាយចឹងបងប្អូនគឺខ្ញុំក្រលេងយឺតហ่ะខ្ញុំលេងកាចចាប់ផ្ដើមលេងកាចវាចូលប្រឡងយកចូលអីហើយទើបខ្ញុំបដូរបដូរនិស័យមានន័យថាយើងលេងទៅតាមចរិតរបស់ត្រីបើសិនជាលេងយឺតវាអត់ខាំខ្ញុំលេងលឿនលេងលឿនអត់ខាំខ្ញុំលេងយឺតគឺហើយបើអត់ខាំចឹងទាំងពីរចឹងទៀតគឺខ្ញុំដឹងហើយគឺដូរនុយ ដូរនុយទៅដូរនុយមកបងប្អូនដូររហូតដូររហូតទៅត្រីខាំនិយាយមិនចេះបងប្អូនអញ្ចឹងមានន័យថាលេងឆ្ដោគឺលេងអត់ធ្មត់មែនតើបងប្អូនមិនថាខ្ញុំមិនថាគេទេតែបើខ្ញុំស្រាប់ខ្ញុំបងប្អូនគឺខ្ញុំលេងឆ្ដោខ្ញុំស៊ូមែនតើព្រោះឆ្ដោទីទូទៅវាមិនងាយខាំទេបងប្អូនហើយអាឆ្ដោហ្នឹងបើសិនជាវាខាំក៏វាអត់ទៀងដែរពីច្រើនវាខាំព្រឹកខាំថ្ងៃវាខាំស្មានណាស្រាប់តែចិត្តវាទេខ្លះទៅលេងថ្ងៃត្រង់ម៉ោង2ដល់10 ឲ្យក្បាលមកក្លឹមខំយកហ្មងក៏មានដែរខ្លះទៅយើងលេងមួយថ្ងៃវល់ល្ងាចតែមួយក៏វាអត់ខំដែរបងប្អូនអញ្ចឹងការលេងឆ្ដោវាអាស្រ័យតាមតំបន់ហើយនឹងតាមកន្លែងដែលគេលេងមានគេលេងច្រើនអត់វាស្គាល់នុយអត់ហើយជាក់ស្ដែងកន្លែងហ្នឹងបងប្អូនគឺស្គាល់អស់ហើយនុយស្រស់នុយស្រស់នុយជ័រនុយអីស្គាល់អស់ហើយតែវាភ្លេចខ្លួនវាថាវាភ្លេចនុយកង្ហាលបងប្អូនអូខំអែមមែនតើបងប្អូនអូយមួយនេះប្រហែលជា72គីឡូដែរបងប្អូន។